ូនគោរពសាជាថ្មីនៅផ្សារាត្រីទាំងអស់ហើយគ្នាសណ្ដានអស់លោកទាំងមីងមានយ៉ាងស្កែសោហីអធិក្ដីដែលបានអញ្ជើញមកផ្ទះសណ្ណាកម្មវិធីប្រគំតន្ត្រីវគ្គមុនបងប្អូនបានជួបសម័យចៃឡៅអាយ៉ៃចូលចរចាអហង្កាមាមិសំតោបសិនជ្រុលជ្រួខុងតណាសណ្ដានសណ្ដោងប្រោះមេត្តាដល់រូបខ្ញុំបាទនៅក្មេងខ្ចីអ្នកលេងតែងពឹងឲ្យខាងប្រញ្ញាប្រាថ្នាមិនចង់ឲ្យខុសអវ័យបកាលផ្លាតមាត់នៅវាផ្លត់នៅសំដីសូមញាតអភ័យខ្ញុំបាទផងអាយ៉ៃអភ័ព្វខុសពីគេមិនដូចបាត់ថៃដូចបាត់ការ៉េអត់មានប៉ារ៉ូលតែឯងទុកនឹងគេញាតអូនបងបខុសបខាត់ feedback ផងគឺសន្តានប្អូនបងជាទីស្នេហាឲ្យលូវចោះពេលវេលាខ្លីអញ្ជើញប្អូនស្រីឡើងមកចរចាចៃលូវពេលវេលាយើងក៏ខ្លីអញ្ជើញប្អូនស្រីឡើងមកចរចាមកជួបប៉ុណ្ណឹងបងសងស្នេហាកញ្ញាអូនឡើងមកជួបប្តីវាអត់ចង់ជួនខ្ញុំមកដល់ហើយណាណាបងយើងជួបគ្នាម្ដងពេលរាត្រីខ្ញុំមកដល់ហើយណាណាបងយើងជួបគ្នាម្ដងពេលរាត្រីអំបញ្ញមិញថាខ្លួនជាប្តីតើបងប្តីខ្ញុំពីថ្ងៃអើណាមើលបងពោលពាក្យឲ្យសមរម្យបងកុំមើលងាយស្រងកញ្ញាមកចាសពីពោលពាក្យឲ្យសមរម្យកុំពោលបែបមើលងាយកញ្ញាណែខ្ញុំប្រពន្ធបងពីថ្ងៃអើណាសូមបងដឹងសារប្រាប់រូបស្រីអើយសណ្ដានមើលចុះកូនស្មានឆេងពីរួងសំលេងបញ្ញាអត់វៃអើយមកណាពេកសណ្ដានមើលចុះនេះកូនស្មានឆេងបានពីរួងតែសំលេងបញ្ញាអត់វៃឡើងមកតវ៉ាពាក្យថាប្តីអាស្រ័យអូនចាំស្ដាប់បងឆ្លើយព្រោះតែកើតជាមនុស្សប្រុសអូនហើយកិច្ចមិនរួចពីកិច្ចការងារធ្វើជាប្តីហើយចំណែកខាងស្រីវិញតានត្រៃអូនហើយតោងធ្វើជាភរិយាបងថាប្តីមែនណានិមលមិនមែនថាអូនប្រពន្ធសក់គេចាំបានត្រូវថាប្តីមែនថាតបងមិនមែននុនល្អងប្រពន្ធសុកគីបងមានប្រពន្ធនៃតាំងពីយូរយារសុកគីនឹងគេក៏សង្ហាចឹងហ៎ល្អហើយសែនល្អសំលេងពីរោះឥតនៃស្អកស្អាព្រោះតែចូលដល់ក្នុងផ្សារញាតច្រឡំថាខ្ញុំទួកូរ៉េអ្នកខ្លះថាខ្ញុំមិនទួអាដងហេខ្លះថាប្តីមិនអ៊ីងចែទួអាគុនវូ
ដល់តឲ្យមើលមុខអាគុណវូមើលពីចងាយស្តៀងព្រៀបសវត្តបកលេខមើលចិត្តសុតហ្សូណូកបជ្រុយមកចំហៀងចដៀងបងរោមកទៀតពីរណារោកលេខមើលយូអេឡិចចន្ទ្រាសុំមកមហាសំញាតតែសាយស្ញាញ់ថ្មិញឲ្យដូចស្វាអាណានាមកជ្រៀងដៃគូជាមួយអាណាបើខ្ញុំស្វាគូខ្ញុំក៏ស្វាដែរណែបងពលពីងឲ្យសុំរំបងឲ្យមើលមកដូចផើងតប៉ែអូនឯងមានផើងប៉ុណ្ណាដែរបងផ្ញើតប៉ែពីដុំបងមិនដឹងជាបានកលែងណាមើលវះមាត់ដោជាមាត់ខ្ចោតប៉ែបងវាមានន័យដងផ្ញើពីដុំផងដងនឹករាលវាលស្អីគេបងស្អីវាមិនដែរឡើយបងប្អូនដងកាន់វាមិនដែរឡើយតាំងពីខ្ញុំកើតមិនដែរតប៉ែណាមានដងឯងប៉ែខ្ញុំធ្វើយូរហើយ30ឆ្នាំជាងហើយគេអត់ខូចទៀតអត់ខូចទេសុកចិត្តដោះឬអត់ស្អីគេតប៉ែនឹងដោះឬវាຕົកយូរទៅវាដូចកាច់មេខ្លាំងតែថាហ្មងនិយាយទៅនិយាយរបៀបមើងងាយណាមើងងាយអីគេនិយាយរឿងតប៉ែណាណែបងពលពីងឲ្យសំរំបងកុំពលបែបមើងងាយស្រីអូនប្រាប់ទៅប្រងថ្ងៃបងឲ្យខ្លួនគេឲ្យនៅកំមខ្ញុំបាទប្រាប់មិនឲ្យបងដឹងបងឲ្យមើលមុខនាងកុំច្រឡំចកំមអូនប្រាប់មិនប្រងពីរំបងឲ្យកុំលេងឲ្យអត់ខ្លឹមសាខ្ញុំបាទសូមប្រាប់មិនដួងសុខាបងឲ្យប្រងសើចឲ្យស្ដាញ់ដោយស្វាបងឲ្យជំរាបមិនប្រងសង្ហាបងឲ្យកុំលេងបែបមើងងាយស្រីអីឡូវអូនប្រាប់មិនដងទៀតបងឲ្យឆ្លាំងឆ្លៀតនៃកែថ្មីចាំបងកុំបលីមិនគាត់ពីបងឲ្យពើពីដៃត្រូវខ្លួនស្ដាញ់ឲ្យកុំពើពីឲ្យសំរងបងឲ្យកុំមកទៅទៅឲ្យបាត់ទៅឲ្យដល់ពេលស្ដាញ់ឲ្យមិនដងគោវិញស្ដាញ់ឲ្យមិនដងគោវិញស្ដាញ់ឲ្យមិនដងគោវិញអង្គរ៉ាប់ DJ ក៏អញ្ចឹងហ៎ចាំមិនបាទទៅប្រកាច់ប្រកាន់អញ្ចឹងហ៎អីអត់ចេះច្រៀងគេនិយាយអាគេច្រៀងធំចាប់មកហាក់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 នៅក្បែរហ្នឹងអត់មានបានច្រៀងសោះគេក៏ឃ្លៀននេះឃ្លៀនណាថ្ងៃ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 អាយក៏ចង់ដែរហ៎មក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 អាមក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 ចាំបាយទៅដែរចឹងហ៎អានឹងកាយប្រកាគេ DJ អញ្ចឹងហ៎អូ DJ គេទៅអញ្ចឹងមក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 មិនក៏គេញែងខ្លួនមិនក៏គេញែងខ្លួនសេកយូរម៉ាំងធីម៉ាំងធីមកមកចាំមកចាំមកចាំគេធ្វើមិនធ្វើមិនមកអីមកមកមកអេទៅចឹងឯងបងបងគេទៅចឹងមែនបងគួរស្អីបងបងតប៉ែខ្ញុំអញ្ញមហូបផងមិនឃ្លានអបងចង់ហូបតប៉ែអើយអូនឯងកុំអីវានាំមកបញ្ហាទេតប៉ែបងហូបតែ2-3ខែទាយទឹកមកអូនអូតប៉ែមានមេរោគចឹងយកមកឲ្យគេហូបណាតប៉ែមានមេរោគតែមានរោគអាយមានមេរោគអានឹងមានរ៉ែទេណាណែអើយត្រឹមត្រូវតិចទៅយើងមានឈ្មោះថាអ្នកចេះអ្នកដឹងប៉ុណ្ណឹងដែរអ្នកដឹងប៉ុណ្ណឹងដែរខ្ញុំនិយាយខ្លួនមិនក៏មិនជួយប្រាប់ខ្ញុំអានេះក៏ជួយប្រាប់ដែរណាហ៊ានថាវាចំចំចេះ excuse me lady gentleman sorry if we say something wrong please give me the feedback positive and negative feedback yes thank you